ជំរាបសួរប្រិយមិត្តទូរទស្សន៍សិកជនណៃកំពុងទស្សនាកម្មវិធីទូរទស្សន៍អនឡាញវារីជាទីមេត្រីមេតិការព័ត៌មានសំខាន់សម្រាប់ថ្ងៃសុក្រទី9ខែមីនាឆ្នាំ2018នេះរួមមានបុរដ្ឋនឹងអាជ្ញាធរនៅតែអាងខុសគ្នាជំវិញការផ្ទុះអាវុធក្នុងចំនួនដីធ្លីនៅខេត្តក្រចេះតើច្បាប់អនុញ្ញាតឲ្យប្រើអាវុធបង្ក្រាបលើអ្នកតវ៉ាក្នុងលក្ខខណ្ឌណា មេធាវីចោទសួរចៅក្រមថាបើឃុំខ្លួនលោកកឹមសុខាឬហូតស្លាប់តើអ្នកណាទទួលខុសត្រូវហើយរួមទាំងព័ត៌មានមួយចំនួនទៀតដែលផ្សាយជូនលោកអ្នកនាងជាបន្តបន្ទាប់យើងខ្ញុំសូមជូនព័ត៌មានពិស្ដាការពីម្សិលមិញសមត្ថកិច្ចខេត្តក្រចេះបានប៉ះទង្គិចគ្នាជាមួយពលរដ្ឋដែលមានចំនួនដីធ្លីរហូតដល់ផ្ទុះអាវុធដែលការផ្ទុះអាវុធនេះត្រូវពលរដ្ឋអះអាងថាមានមនុស្ស6នាក់ស្លាប់ ប្រជាពលរដ្ឋដែលបានចូលរួមតវ៉ាហើយផ្ទុះហិង្សាសមត្ថកិច្ចបាញ់បង្ក្រាបនៅស្រុកស្នួលខេត្តកោះចេះកាលពីម្សិលមិញនៅតែអាងថាអ្នកភូមិរបស់ពួកគេបានស្លាប់ដោយសារគ្រោះកំភ្លើងបើទោះបីជាអាជ្ញាធរបញ្ជាក់ថាមិនមានអ្នកស្លាប់ក៏ដោយនៅថ្ងៃទី9មីនានេះពលរដ្ឋម្នាក់សុំមិនបញ្ចេញឈ្មោះរាយការណ៍ប្រាប់វីអូឌីថាលោកបានឃើញអ្នកតវ៉ាចំនួន5នាក់ត្រូវគ្រោះកំភ្លើងដួលទៅនឹងដីដោយស្លាប់ពី
ការផ្ទុះរឿងចំនួនដីធ្លីនៅក្រចេះកាលពីម្សិលមិញនេះត្រូវបានពលរដ្ឋផ្សេងទៀតរាយការណ៍ថាមានមនុស្សប្រាំមួយនាក់បានស្លាប់និងប្រមាណ40នាក់ទៀតរងរបួសប៉ុន្តែព័ត៌មាននេះត្រូវបានអាជ្ញាធរខេត្តក្រចេះច្រានចោលដោយថាមានមនុស្សរងរបួសតែ២នាក់ប៉ុណ្ណោះ ពលរដ្ឋម្នាក់ទៀតដែលសុំមិនបញ្ចេញឈ្មោះដែរនិយាយថានៅព្រឹកមិញនេះអ្នកភូមិ៣ទៅ៤នាក់នៅតែបាត់ខ្លួនហើយអ្នកភូមិកំពុងតែស្វែងរងអ្នកស្រីសង្ស័យថាអ្នកទាំងនោះក៏ត្រូវសមត្ថកិច្ចបាញ់ស្លាប់ដែរខ្លាមិនតាមរកកូនក៏មិនឃើញទៅរកខ្លែងខែតនឹងក៏មិនឃើញទៅរកមកយកទៅភ្លឺទៅរកកន្លែងណាក៏មិនឃើញដែរសាធារណជនឯងក៏គីនៅតែឆ្ងល់ដែរថាហេតុអីបើខ្លាប់របស់មួយនេះអត់ឃើញសាកសមគេថាអញ្
đăng nghe biết thưa mơ nó còn đi với con nó chấp áp không cái đây đón lời chấp áp phải đi tập lên á cái chiêm phục cái chiêm chấn rồi sẽ bắt cướp mình đang ngon khné rót trong mắt trong ruồi chấm bay vô với nó tan vô xa sạt vô tận đất chảo tới rừng bơi tới vô tận chảo tận ác còn với ban đấy. Tại tổ giang ná bộ luật tiếng ní mình bàn bằng hai rùa phím rước video này cả slap robot bộ luận để là hàng tha bàn slap nội tề abiba kẹt cơ chế lũ soi chấm nóng bàn chia cho cả lực lượng ní đòi lũ tha khnông hệt cả nu miền mình lúc tại pì nẹp bẩn nó ruồng robot sral chấm nay hàng sầm mặt gạch vĩnh ruồng robot chấm nôn trăm pì nẹp đòi xa cướp chấm phím robot bộ luận nhóm ao hàng sẽ còn miền mình chấm nôn kia cho tự do còn miền chua bị chia bờ để cho bà hai chua bà nhà thô sọc chua cầm cang như này nâng hai chua bị chia bờ này nâng ở cho bà lo là slap này nà máu này này nà tiền này nà bị admin chân nẹp robot pì nẹp nâng mũi đầy pè nâng sọc nuôi mũi mà đầy pè nâng hẹt nhóm hai pè chia ba lấy chân tay lấy quạt xong cho đầy pè nâng bông chàm lấy quạt tay hơi cứ miền tập pì nẹp nâng nghe hai lũ ai che tay dây lấy dây cài bậc nhóm pèm chân lũ ai thả nít thay cho bậc nhóm thay chân lũ ai nà lũ thay cho tiếp với nơi cả tha là hốt mình phổm từ tua vô ta nhóm pèm tới vượt lại còn dây ấy vô nâng từ sai tới vì ăn chân à hai đấy bàn tổ chân thừa còn miền chân การปิดทายตีประมาณใบมีเนี่ยมาสลมันนี้ปวดรถจังปีโดยเนี่ยนภูมิจึงเคลคุมปีธนูสระสนุลบานนวมขึ้นต่อว่าบัดเปล่าเชี่ยเละจัดสับประมุยอาประช่างหนึ่งกำลังจำรอดระบายาโทได้เจ้ารูเรือเตี้ยปุกีหนึ่งกาเปียกรึงจะระบอกกรมหุ่นจำกาเกาสู้มีมนได้เจ้าไก่กระวัดปรุมได้ขนมดำบ้อนกับปุ่งเมียนจำลง
เนี่ยภูมิอาหารท่ากรมหุ่นจำกาเกาสู้มีหมดนู้คือเจ้ากรรมเสด็จระบอบลุ้ยหุ่นมานะโกนใส่บังเกอร์ระบอบลุ้ยนโยรมันไตรหุ่นเซนวินิยุดำนำอุตสาหกรรมเกาสู้เลือกใจได้เชียงมือเมืองไฮต้าระยะเปลี่ยนหาสับฉน้ำจับตั้งปีฉน้ำปีปอนประใบมองปนแต่กรมหุ่นนี้เต้าบานวินิยุบรรโตอ้อยกรมหุ่นเวียดนามกาลปีฉน้ำปีปอนดอกประมวยนี้ บาดปริมตุลตัวสังกิจนแตะตรงนั้นปัญหาจำนวนในขาดกระจายนี้ได้การปีรัสเซียไทยพร้อมซัลแมนอาญาโทเมียนสมาร์ตเกตในขนมสลุลขาดกระจายบานประตูอวบเจริญกรอบได้เกทาดำใบบังกราบเลอโปรดได้ต่อว่าครองเรืองจำนวนใดคลีขณะโปรดแตงนุก็เมียนปลาดำบ้องกับบัตรนังบุตรไทยปรองตอบต่อเวงกะในนี้นอมอเมียนการจับสูทาตาสมาร์ตเกตประตูอวบขนมแหลกคันแบบนี้ตรำเตอร์ได้หรือเต้ สมสนาปอนเมียนใบปัญญุลได้ลูกนาสุเพียบด้วยต่อเติมเนจมาปัญญุลปีนิตะวิธีตอบต่อได้สมามัดระเวียงสมาตะกัจจิมวยกรมเนตตัววะโดยท่าดำใบกรมอ้อยกาตอบต่อนุโคจมับเมทวีซอกสมือนบ้านปัญญุลตามดิตะวิธีจมับจิตุเตยทาสมาตะกัจอาจปรากำเพลิงบ้านสำหรับตะเลือเนตตัววะบ้านลูกตราไตกาตอบต่อนุ ท่านนักนองท่านนักพิบตัวเจาะหรืออาจประชมหนังกาสลับเรียงรีคลุนบนใต้ลูกท่าบ้านสมาร์ตเกตดังคลุนท้าเมื่อนักการดอกถอยนั่งบนเบียนเรื่องไว้ทุนโง่ให้ปูกีในแต่บันเรียบบรรดาเอาไอ้ป้าตะกอสลับนู้จีตรงเวอร์เขาจะมับเติร์ตตัวเขาเติร์ตในโปรโมตวันมันเป็นเกี่ยวกับการมันเกิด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 
มีตราสามสบายสามสแปมนั่งมีตราสามสประมุยในกรัมประมตอนจายทากากาปีสรอบฉบับคือบกกลได้ประเปิดบัตรละเมอขนมสเพียบกาปีสรอบฉบับเหมือนเมียนตูเต มีตราแต่งดีบ้านเป็นเจ้าท้าและคันก้ากาปีโดยสอบฉบับรวมเหมียนบัดละมือตรึกจัดตกทาตรำตรึกโดยก้าจำบักดำใบกาปีขลุนแน่ดเตยหรือกาปีตรอบสมบัติประชมนังกาเฉลียนเปลี่ยนได้มันตรำตรึกบัดละมือนังกาเฉลียนเปลี่ยนตรึกบานการลางขนมปีจิมวยขณีหนึ่งเมียนวิสมามัดระเวียงมาโชว์ใบกาปีได้ปราบพระนั่งตมงนในกาเฉลียนเปลี่ยน ดอยไล่ครองมีตรามาเผยใบมาเผยบุญนั่งมีตรามาเผยปรำปีในฉบับในปีกาเพื่อปฏิกรรมด้อยสันติวิถีบ้านแจงทาการในปาตะกอการอุปกรณ์อาวุธหรือจีบตุได้อาจบรรดาลอยเมียนกรุธนะหรือตุกตุกด้อยเนตเตยสมัติกัยเตยดอกโหดยกอุปกรณ์แตงโนประสันบัจจุนุมันพร้อมประกอลอ้อยสมัติกัยเตยถือการขอดคลุนบรรดาหัสันรูดบรรจุนเตยสถาบันเมียนสมัติกัยดำใบถือการดอกสายตามฉบับดำใบถือการดอกสายตามฉบับ หรือดอกแรงเวงปนใต้บ่าวปาตกรรมนุบังก้อจีอำเภอหังสาจนได้บานประพฤติบันละเมอบรรดาเอาอย่างยาท้อหรือปาตกอหรือบกกลดตีเตี้ยบ้านรองระบบสนามหรือบรรดาลอยสลับจนหนูเตรียมปนตีตูตามฉบับโปรโมตอนมนตรีเซอร์บังเกจจอนปูในสมาคมอาท็อกลูกสังสรรค์การณ์เมียนประสาทาดังใบตุกสกัดบอดละเมอแก่ปราบประหารนี้เตรียมเบียนก้าเซอร์บังเกจมาหล่อให้ดัตตูเลื่อนเนี่ยได้เมียนกมพอ โลกเลยกุฏิหอการในขนมสลับสนุลคล้ายกระเจ้ด้วยนิทากล่าวนามเมียนเด็กกะในเรียบนิการล้างเมียนในทาเลือกขอเทียดหนึ่งเมียนการอนุวัติเรียบนิเตียนจังดำใบบรรจอบในปัญหานี้กู้แต่เมียนการทรุดเป็นนักตะลึงการเพียบในอ่อยบางฉบับล้อหายบ่เมียนการโคชโก้สมจัดไปกินการตามรัฐบาลในจนแต่ประเทศออกนอกดำใบบังการก็เมียนปัญหาแต่ออกนิการล้าง อาไว้ได้กลัวกับสมกอลจับตังปีกาบอชนาทนาจีบการปิดชนำปีปอนอบใบสมัติกเกจเจ้าบังตราปัตตกอจีจ้างกันไหลขนมริทนีพนมปิ้งเชี่ยปิเศษกรรมกอได้ทั่วปัตตกรรมเตรียมเตียดำล่างประคายมันต้องพลอยเวงเสรงสลับบุญเนี้ย หนึ่งบัดครูมวยเนี้ยมันต้องเปลี่ยนตั้งเป็นใจบรรดาเอาเนี่ยลูกใบสลับมันเนี้ยหนึ่งกระบะถนอมสลับมวยเนี้ยปอนใต้ระหูมันต้องปีนี้รัฐทัพปีบามันต้อนเวทมกหนึ่งจับจุนได้ดอลมกต้อนตีตัวเนรเลยประเดี๋ยวมาตัวสนิทจุนลงในเนื้อกับปงตัวสนาปอนเมียนวิเอดีปอนเมียนเจียเจียบันต่อเตียนนี้แต่ตรงแต่หนึ่งปัญหาในโยบายประเดี๋ยวตุลาการกับปูรบาลสาวนาคาเลยมันดังสมในกลายคมรบาลหลบกัมศขา ขนมเหมือนตุ๊กสาวนาคาเมื่อทวีนังดำนาอายกาเมียนกาจะเจ๊ดังดาวไฮพอลอย่างตามตั้งลอยมาค้างเตรียมเตี้ยคมเหมือนโตมาค้างเตรียมเตี้ยดอเลง
ក្រុមមេធាវីបញ្ជាក់ថាកូនក្តីរបស់លោកអាចស្លាប់បើមិនដល់លែងដើម្បីព្យាបាលហើយថាតើអ្នកណាទទួលខុសត្រូវកញ្ញាខាន់លក្ខណារាយការណ៍ព័ត៌មាននេះ ក្រុមមេធាវីការពីក្តីឲ្យលោកកឹមសុខាចោទសួរនៅចំពោះមុខចៅក្រមតឡាការកំពូលនៅព្រឹកថ្ងៃសុក្រនេះថាអ្នកណាទទួលខុសត្រូវបើកូនក្តីរបស់ពួកគេស្លាប់នៅក្នុងពន្ធនាគារដោយសារតែការមិនអនុញ្ញាតឲ្យទទួលការព្យាបាលជំងឺពីគ្រូពេទ្យជំនាញនៅក្រៅប្រទេស ក្នុងបន្ទប់សាវនាការនាព្រឹកនេះក្រុមមេធាវីលើកឡើងថាលោកកឹមសុខាកំពុងតែធ្លាក់ខ្លួនឈឺដល់កម្រិតធ្ងន់ធ្ងរគឺគេងមិនលក់ដោយសារជំងឺគៀបសរសៃទឹកនោមផ្អែមនិងជំងឺលើឈាមធ្វើទុកហើយថាពេលនេះកូនក្តីរបស់ពួកគេស្គមខ្លាំងនិងហើមភ្នែកដោយសារគេងមិនលក់លោកជួងជួងងី ថ្លែងក្នុងបន្ទប់សាវនាការថាលោកបារម្ភខ្លាំងថាកូនក្តីរបស់គាត់អាចស្លាប់ហើយលោកសួរថាតុលាការជាអ្នកទទួលខុសត្រូវករណីនេះឬយ៉ាងណាមេធាវីម្នាក់ទៀតលោកច័ន្ទចិនប្រាប់ចៅក្រមថាពេលនៅក្នុងពន្ធនាគារមិនមានសម្ភារៈដើម្បីសង្គ្រោះជីវិតលោកកឹមសុខាបានទេលោកបន្តថាលោកកឹមសុខារស់យប់គេបានតែមួយចំហៀងខ្លួនដោយសារតែឈឺចាប់ ពីជំងឺគៀបសរសៃបន្ទាប់ពីដេញដោះហេតុផលដោយមានភាពតានតឹងជាងពីម៉ោងនោះក្រុមមេធាវីការពីក្តីទាំង7រូបបានសម្រេចដើរចេញពីបន្ទប់សាវនាការដោយមិនរងចាំសេចក្តីសម្រេចនោះទេដោយសារពួកគេមិនមានជំនឿលើចៅក្រមឲ្យកូនក្តីរបស់ពួកគេនៅក្រៅឃុំនោះទេ ជាលទ្ធផលប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលលោកខំប៉ុនបានបដិសេធសំណើរបស់ក្រុមមេធាវីការបដិសេធនេះចៅក្រមសំអាងថានៅពន្ធនាគារនោះមានគ្រូពេទ្យសម្រាប់ព្យាបាលហើយហើយម្យ៉ាងទៀតចៅក្រមមិនជឿថាលោកកឹមសុខាឈឺធ្ងន់ទេចំពោះសំណួរសួរថាអ្នកណាទទួលខុសត្រូវនោះចៅក្រមមិនបានឆ្លើយតបទេ សាវនាការនេះព្រឹកនេះមិនមានវត្តមានលោកកឹមសុខាទេដោយចៅក្រមថាវត្តមានលោកកឹមសុខាមិនត្រូវការចាំបាច់ទេក្នុងអង្គជំនុំជម្រះប៉ុន្តែក្រុមមេធាវីថាការមិននាំខ្លួនលោកកឹមសុខាចូលសាវនាការនេះនាំឲ្យកូនក្តីរបស់ពួកគេបាត់បង់សិទ្ធិការពារដោយច្បាប់ แนวโน้มเปียกระทรวงยุติธรรมลูกจันมลินเมียนประสาทาประสันมาการในโลกกัมสคาสลับหายเราเคืองท้าเชี่ยกรมพ่อระบาดยาเทอร์โนรอดชนะตัวเขาตรึงประสันเชียคาเพื่อให้ประสันเชียกอบมีจึงรู้ส่วนตัวให้ในใจมันน้อยกอบเชิงเช่นแบบเมียนการตัดตากาบินใช้จิตแลกนาไปเชี่ยซักเสียนั่นคือท่าทางรอบชนะตัวเขาตรึงนักเชี่ยยาโทรศัพท์ชนะตัวเขาตรึงก่อนท้ายประสันแบบเชี่ยปิดเมื่อชุบะล้อให้เมียนเชื่อจะต่อใจกาปิดเมื่อชุบะล้อเชี่ยแล้วก่อนท้ายก็มาในท่าอุติวัฒ
ការពីថ្ងៃទី1ខែកុម្ភៈលោកកឹមសុខាត្រូវបានសមត្ថកិច្ចនាំខ្លួនពីពន្ធនាគារត្រពាំងផ្លុងមកសាលាធរដើម្បីចូលរួមសវនាការពេលនោះរូបភាពលោកកឹមសុខាចុះស្គមខុសធម្មតាហើយក្រុមមេធាវីនិងគ្រួសាររបស់លោកបារម្ភថាអាចប៉ះពាល់ដល់អាយុជីវិត ស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសំឡេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ 070-221-132 រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ 1 សម្រាប់ព័ត៌មានថ្មីៗ សូមចុចលេខ 2 សម្រាប់ព័ត៌មានវិភាគ សូមចុចលេខ 3 សម្រាប់ព័ត៌មានបទយកា លោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយ នៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេងនេះ លោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំ លេខ 4 ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកនេះបន្ទាប់ពីលឺសំឡេង Beep ហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះ លោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេច ព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD សូមទូរស័ព្ទមកកាន់ 060 412 9999 យើងទៅតាមមិនឆ្ងាយពីបញ្ហានយោបាយលោកនាងព័ត៌មានជាតិជាបន្តនេះក្នុងដំណើរទស្សនកិច្ចចុះមកពិនិត្យបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាតំណាងពិសេសអង្គការសហប្រជាជាតិបានស្នើសុំជួបលោកកឹមសុខាដែលកំពុងជាប់ឃុំនៅពន្ធនាគារត្រពាំងប្លង់ខេត្តត្បូងឃ្មុំប៉ុន្តែសំណើនេះត្រូវបានតុលាការចរាចរណ៍ដោយថាកំពុងស្ថិតក្នុងនីតិវិធីស៊ើបសួរចំណែកមេធាវីការពារនិងអ្នកខ្លាំមើលសិទ្ធិមនុស្សបង្ហាញការរិះគន់ចំពោះការសម
សាលាដំបូងរាជធានីភ្នំពេញបានបដិសេធសំណើរបស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិដែលសូមជួបអតីតប្រធានគណៈបក្សសង្គ្រោះជាតិគណៈតុលាការកំពូលបើកសវនកម្មសំណើក្រៅឃុំនៅថ្ងៃនេះ
នៅក្នុងលិខិតចុះថ្ងៃទី7មីនាចៅក្រមស៊ើបសួរសាលាដំបូងរាជធានីភ្នំពេញលោកគីរិទ្ធីបានច្រានចោលសំណើរបស់ការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាដែលសូមឲ្យលោកសេរូណាស្មីតអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិបានជួបជាមួយលោកកឹមសុខានៅឯពន្ធនាគារតំបន់ខ្លងឯខេត្តត្បូងឃ្មុំនៅថ្ងៃទី12ឆ្នាំ2018ខាងមុខនេះ បើតាមលិខិតនោះសាលាដំបូងរាជធានីភ្នំពេញបានលើកហេតុផលថាសំណុំរឿងរបស់លោកកឹមសុខាកំពុងស្ថិតក្នុងដំណាក់ការស៊ើបសួរនិងប្រមូលភស្តុតាងហើយថាមានតែក្រុមមេធាវីនិងសមាជិកគ្រួសារប៉ុណ្ណោះដែលមានសិទ្ធិសុំចូលជួបលោកកឹមសុខាសំណើដែលត្រូវបានបដិសេធនេះគឺស្ថិតនៅក្នុងរបៀបវារៈរបស់លោកសេរូណាស្មីតដែលកំពុងមកបំពេញទស្សនកិច្ចរយៈពេល10ថ្ងៃនៅកម្ពុជាដើម្បីធ្វើរបាយការណ៍សិទ្ធិមនុស្សដាក់ជូនទៅអង្គការសហប្រជាជាត
ញចិត្តចំពោះការសម្រេចបែបនេះរបស់តុលាការអ្នកស្រីមានប្រសាសន៍ថាលោកស្រីរ៉ូណាស្មីតគឺជាបេសកជនពិសេសរបស់អង្គការសហប្រជាជាតិហើយថាលោកស្រីក៏មិនមែនជាភាគីនៅក្នុងសំណុំរឿងដែលធ្វើឲ្យប៉ះពាល់ដល់ដំណើរការនីតិវិធីតុលាការឡើយខ្ញុំយល់ឃើញថាមិនគួរបដិសេធការស្នើសុំជួបរបស់គាត់ទេពីព្រោះទោះបីជាដំណើរការសើមកើតកំពុងតែធ្វើការសើមកើតមិនទាន់ចាប់ក្តៅក៏ប៉ុន្តែលោកស្រីរ៉ូណាមានគាត់មានតែពាក់ព័ន្ធអីនៅក្នុងរឿងនឹងដែរចាគាត់គឺជាតំណាងរបស់អង្គការសហប្រជាជាតិមិនគួរបដិសេធសិទ្ធិរបស់គាត់នោះទេចាការចុះទៅរបស់គាត់តាមខ្ញុំយល់ឃើញថាมันមានប៉ះពាល់ដល់នីតិវិធីនោះទេចាពីព្រោះអីគាត់ក៏មិនមែនជាអ្នកភិក្ខីពាក់ព័ន្ធនៅក្នុងសំណុំរឿងនឹងដែរហើយណាមួយគាត់គឺជាអ្នកឃ្លាំមើលការអនុវត្តច្បាប់នៅក្នុងប្រទេសកម្ពុជារបស់យើងផងដើម្បីបង្ហាញអំពីតម្លាភាពនៅក្នុងដំណើរការនីតិវិធីសើមកើតគួរទៅគាត់ត្រូវបានអនុញ្ញាតដើម្បីធ្វើការទៅជួបនឹងសួរសុខទុក្ខអាយដាមមន្ត្រីផ្នែកស៊ើបអង្កេតនៃសមាគមអាតហុកលោកសឹងសែងករណីមានប្រសាសន៍ថាទោះស្ថិតនៅក្នុងដំណាក់កាលស៊ើបសួរក៏ដោយប៉ុន្តែអាជ្ញាធរកម្ពុជាក៏ដូចជាស្ថាប័នតុលាការគូអនុញ្ញាតឲ្យអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិបានជួបជាមួយលោកកឹមសុខាផងដែរព្រោះលោកស្រីមានភារកិច្ចពិសេសចូលមកត្រួតពិនិត្យបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាច្បាប់យើងហេតុផលហ្នឹងវាសមស្របហើយពីព្រោះវាក្នុងដំណាក់កាលស៊ើបអង្កេតអីចឹងណាក៏ប៉ុន្តែយើងត្រូវពិនិត្យមើលវិញក្នុងបរិបទនេះបើសិនជាបេសកកម្មបកគាត់ចុះមកត្រួតពិនិត្យទៅលើបញ្ហាសិទ្ធិមនុស្សស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាហើយបើយើងចង់បញ្ជាក់ថាយើងមិនមានបញ្ហាអីដែលរឹតត្បិតទៅលើសេរីភាពទាំងអស់ហ្នឹងយើងគួរតែផ្ដល់សិទ្ធិឲ្យលោកស្រីផងដែរពីព្រោះលោកស្រីជាតំណាងបេសកជនពិសេសរបស់អង្គការសហជីវជាតិនៅព្រឹកថ្ងៃសុក្រនេះតុលាការកំពូលបានបើកសវនកម្មលើសំណុំរឿងសុំនៅក្រៅឃុំរបស់លោកកឹមសុខាគណៈអតីតប្រធានគណៈបក្សសង្គ្រោះជាតិរូបនេះបានជាប់ឃុំអស់រយៈពេលជាង6ខែមកហើយចាប់តាំងពីសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី3ខែកញ្ញាឆ្នាំ2017ក្រោមការចាប់ប្រកាន់ពីរដ្ឋាភិបាលថាក្បត់ជាតិប្រិយមិត្តទូរទស្សនិកជនព័ត៌មានជាតិចុងក្រោយរដ្ឋាភិបាលសម្រេចរៀបចំបុណ្យទន្លេឆ្នាំនេះនៅក្នុងក្រុងតាខ្មៅខេត្តកណ្ដាលចាប់ពីថ្ងៃទី9ដល់ថ្ងៃទី11ខែមីនាក្រោមប្រធានបទទន្លេនៃសន្តិភាពមិត្តភាពនិងនិរន្តរភាពទេសចរបើតាមការប្រកាសរបស់រដ្ឋបាលក្រុងតាខ្មៅកីឡាដែលលេងក្នុងបុណ្យទន្លេលើកនេះមានដូចជារត់ប្រណាំងកំសាន្តប្រណាំងទូកប្រពៃណីប្រដាល់គុនខ្មែរហែលទឹកឆ្លងទន្លេបាល់ទាត់បាល់ទះអុកចត្រង្គជម្រុះអង្គរសង្គ្រាមជិះកង់កំសាន្តនិងប្រណាំងនិងចម្បាប់បុរាណមហាជនក្រៅពីសកម្មភាពកីឡាក្នុងនោះក៏មានការតុបតែងរចនាលម្អនៅតាមគេហដ្ឋានរបស់ប្រជាពលរដ្ឋនិងដងផ្លូវការតាំងពិព័រណ៍លក់ផលិតផលក្នុងស្រុកការសម្ដែងសិល្បៈចម្រុះសិល្បៈវប្បធម៌ផ្ទាំងទស្សនីយភាពនានាទាំងនៅលើគោកនិងនៅលើទឹកគូរំលឹកផងដែរថាកម្ពុជាធ្លាប់បានប្រារព្ធពិធីបុណ្យទន្លេកន្លងទៅនៅខេត្តស្ទឹងត្រែងខេត្តកំពង់ចាមនិងខេត្តក្រចេះលោកនាងព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិកម្មវិធីព័ត៌មាន VOD យើងថ្ងៃនេះមានបទសម្ភាសន៍ស្ដីអំពីយុវជនភៀសច្រើនកំពុងប្រើប្រាស់ Facebook ក្នុងផ្លូវខុសលោកពឹងមេតាជំរាបជូនព័ត៌មានអន្តរជាតិព្រឹត្តិការណ៍អន្តរជាតិផ្ដើមចេញពីមេដឹកនាំកូរ៉េខាងជើងនិងសហរដ្ឋអាមេរិកកំណត់ពេលជួបគ្នាមេដឹកនាំសហរដ្ឋអាមេរិកលោក Donald Trump និងមេដឹកនាំកូរ៉េខាងជើងលោក Kim Jong Un មានគម្រោងជួបគ្នានៅក្នុងខែឧសភាខាងមុខនេះដើម្បីពិភាក្សាស្វែងរកដំណោះស្រាយទៅលើបញ្ហាដែលកំពុងប្រឈមនៅឧបទ្វីបកូរ៉េសេចក្តីប្រកាសដែលធ្វើឲ្យមានការភ្ញាក់ផ្អើលពីមហាជននោះគឺមន្ត្រីជាន់ខ្ពស់របស់កូរ៉េខាងត្បូងបានលើកឡើងនៅក្នុងទីក្រុងវ៉ាស៊ីនតោនកាលពីម្សិលមិញដោយថាមេដឹកនាំកូរ៉េខាងជើងសូមជួបជាមួយមេដឹកនាំសហរដ្ឋអាមេរិកគឺមេដឹកនាំកូរ៉េខាងជើងក៏បានបដិញ្ញាក្នុងការផ្អាកការសាកល្បងអាវុធនឹងឈានដល់ការបំផ្លាញកម្មវិធីអាវុធនុយក្លេអ៊ែរ
នេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន BBC គណៈប្រតិភូរបស់កូរ៉េខាងត្បូងបានជួបជាមួយមេដឹកនាំកូរ៉េខាងជើង នៅដើមសប្តាហ៍នេះរយៈពេល 2 ថ្ងៃដោយមិនមានការព្រៀងទុកហើយបញ្ជាក់ថាទទួលបានលទ្ធផលល្អទើបមេដឹកនាំកូរ៉េខាងត្បូងបានរៀបចំឲ្យមានការបញ្ជូនសារនេះទៅកាន់សហរដ្ឋអាមេរិកដើម្បីជួបជាមួយមេដឹកនាំអាមេរិកទន្ទឹមទៅនឹងការបង្ហាញចំហចង់ជួបជាមួយមេដឹកនាំអាមេរិកនេះមេដឹកនាំកូរ៉េខាងជើងក៏បានបញ្ជាក់ចំហថានឹងមានការជួបជាមួយមេដឹកនាំកូរ៉េខាងត្បូងនៅក្នុងខែមេសាខាងមុខនេះលោកដូណាល់ត្រាំ កាលពីមុនធ្លាប់ថ្លែងថាមិនមានអ្វីត្រូវជជែកទៀតទេជាមួយកូរ៉េខាងជើងហើយថាមានតែការដាក់ទណ្ឌកម្មដើម្បីជំរុញឲ្យប្រទេសនោះថយក្រោយប៉ុន្តែពេលនេះលោកត្រាំបានបញ្ជាក់ថាស្ថានភាពមានការប្រសើរឡើងហើយលោកគ្រោងនឹងជួបលោកគីមចុងអុននៅក្នុងខែឧសភាខាងមុខទោះយ៉ាងណាលោកត្រាំថ្លែងថាដំណើរការការចរចាមានការរីកចម្រើនប៉ុន្តែកម្មវិធីអាវុធនុយក្លេអែររបស់កូរ៉េខាងជើងនៅតែបន្តមិនទាន់ផ្អាកនៅឡើយ ហើយលោកថាតនកម្មនៅតែបន្តអនុវត្តរហូតដល់កិច្ចព្រមព្រៀងមានការចុះហត្ថលេខាជាផ្លូវការទីប្រឹក្សាសន្តិសុខជាតិរបស់កូរ៉េខាងត្បូងលោកជុងបានថ្លែងថាលោកបានប្រាប់ទៅលោកត្រាំអំពីគោលបំណងរបស់លោកគីមចុងអុនដែលបដិញ្ញារំលាយកម្មវិធីអាវុធនុយក្លេអែរទាំងគម្រោងជួបមេដឹកនាំកូរ៉េខាងត្បូង និងកូរ៉េខាងជើងនិងគម្រោងជួបរវាងមេដឹកនាំសហរដ្ឋអាមេរិកនិងមេដឹកនាំកូរ៉េខាងជើងនៅមិនទាន់បានផ្តល់ព័ត៌មានលម្អិតលើខ្លឹមសារនិងទីតាំងដែលត្រូវជួបគ្នានៅឡើយទេចំណែកព័ត៌មានអន្តរជាតិមួយទៀតស្តីពីដំណើរការនៃកិច្ចព្រមព្រៀង TPP ប្រទេសចំនួន11បានបដិញ្ញាចូលរួមជាសមាជិកនៃសន្ធិសញ្ញាកិច្ចព្រមព្រៀងភាពជាដៃគូពាណិជ្ជកម្មនៅអាស៊ីប៉ាស៊ីហ្វិកបានឯកភាពគ្នាក្នុងការកែសម្រួលលក្ខខណ្ឌមួយចំនួនហើយមានការទម្លាក់ពន្ធនាំចូលខណៈ GDP នៃប្រទេសទាំងនេះស្មើនឹងជាង13%នៃពិភពលោកកិច្ចព្រមព្រៀងធ្វើឡើងរបស់ប្រទេសទាំង11នេះគឺបន្ទាប់ពីសហរដ្ឋអាមេរិកសម្រេចចិត្តដើរចេញពីក្រុមនេះដោយហេតុផលថា មិនផ្តល់ផលប្រយោជន៍ច្រើនដល់សហរដ្ឋអាមេរិកកិច្ចព្រមព្រៀងដែលមានប្រទេសទាំង11ចុះហត្ថលេខាកាលពីម្សិលមិញគឺផ្តោតសំខាន់ទៅលើការកាត់បន្ថយពន្ធនិងការបង្កើនទំហំទីផ្សារដែលសរុបទឹកប្រាក់ប្រមាណ10ត្រីលានដុល្លារដំណើរការឈានដល់កិច្ចព្រមព្រៀងនេះបន្ទាប់ពីពួកគេបានពិភាក្សាចាប់តាំងពីដើមខែមករាមកហើយការជជែកគ្នានេះគឺធ្វើឡើងបន្ទាប់ពីសហរដ្ឋអាមេរិកសម្រេចចិត្តចាកចេញ ប្រទេសទាំង11នោះរួមមានប្រទេសអូស្ត្រាលីប្រ៊ុយណេកាណាដាឈីលីជប៉ុនម៉ាឡេស៊ីប្រទេសមិចស៊ិកប្រទេសញូហ្សេឡង់ប៉េរូសិង្ហបុរីនិងប្រទេសវៀតណាមរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មរបស់ប្រទេសកាណាដាលោកហ្វ្រង់សូហ្វីលីបបានថ្លែងថាលោកមានមោទនភាពណាស់ចំពោះការរីកចម្រើននៃសេដ្ឋកិច្ចដែលកើតចេញពីកិច្ចព្រមព្រៀងនេះចាប់តាំងពីឆ្នាំ2001 ចំនួនអ្នកប្រើប្រាស់អ៊ីនធឺណិតជាពិសេសយុវជនដែលប្រើប្រាស់ Facebook មានចំនួនប្រហែលពាក់កណ្ដាលនៃប្រជាជនកម្ពុជាទៅហើយមានការសង្កេតឃើញថាអ្នកប្រើប្រាស់ឬលេង Facebook ខ្លះខ្វះក្រមសីលធម៌និងរងមិនដឹងនាំឲ្យជាប់ពន្ធនាគារទៀតផងតើមានវិធីអ្វីខ្លះដើម្បីឲ្យអ្នកប្រើប្រាស់ Facebook ជៀសផុតពីផលអវិជ្ជមាននេះសូមទស្សនាបទសម្ភាសន៍របស់ខ្ញុំបាទជាមួយបណ្ឌិតទស្សនវិជ្ជាមកពីប្រទេសអូស្ត្រាលី នឹងជាអ្នកស្រាវជ្រាវប្រឹក្សាយោបល់ឯករាជ្យលោកប៉ាចាន់រឿនដូចតទៅតាមមានការវិវត្តដូចម្តេចខ្លះចំពោះការប្រើប្រាស់ Facebook នៅកម្ពុជាបច្ចុប្បន្នសូមជម្រាបបាទអរគុណបងនិយាយពីនិតមើលយទូទៅគឺការប្រើប្រាស់អ៊ីនធឺណិតជាពិសេសគឺការប្រើប្រាស់ Facebook នៅក្នុងប្រទេសកម្ពុជានឹងមានការកើនឡើងគួរឲ្យកត់សម្គាល់បើយោងតាមទិន្នន័យរបស់ក្រសួងប្រៃសណីយ៍ទូរគមនាគមន៍កាលពីឆ្នាំ2010នឹងគឺចំនួនអ្នកប្រើប្រាស់អ៊ីនធឺណិតនៅកម្ពុជាយើងមាន 32,000 នាក់នៅឆ្នាំ2013ចំនួនបានកើនឡើងរហូតដល់10,000នាក់ហើយអ្នកប្រើប្រាស់មានរហូតដល់3,000,000ផ្សាយនាក់រហូតដល់ឆ្នាំ2017បាទកាលពីឆ្នាំទៅនេះពីខែ2017ចំនួនអ្នកប្រើប្រាស់មានរហូតដល់7,000,000ផ្សាយនាក់បាទក្នុងចំណោមអ្នកប្រើប្រាស់អ៊ីនធឺណិតទាំងអស់ហ្នឹងគឺមាន4,900,000នាក់គឺជាអ្នកប្រើប្រាស់ Facebook បាទដែលភាគច្រើនគឺ
จนวนเชียงจัดสปีร้อยคือเชื่อโยบชนในมีในยุปีดับบูนชนามแต่ดอสามสบูนชนามจากบริษัทยังเมื่อเจ็ดสไลด์ตือการประปรายอินเทอร์เน็ตยิบเซฟเฟซบุ๊กในสมศรีขมายังมีแหล่งคณะดอกดาลเหมือนแตนหลายปีคลาตือยังหายไปเชื่อจนมาจนวนสูงยังสูบสูนยังสูบกว่าแต่ตะปูเนี่ยมีประปรายอินเทอร์เน็ตก็ท่าอ่อนเลยวันนั้นสูบแต่กดประปรายเฟซบุ๊กได้กดประปรายแล้วเรายังเคยมีการประกาศดักพลาประกาศเฟซบุ๊กช่วยประกาศเฟซบุ๊กปีบอลประมาณร้อยหรือประมาณลายในทางเราก็มีได้มีเปลี่ยนใจท่าមានអ្នកប្រើប្រាស់ Facebook ហើយអ្នកខ្លះលេង Facebook អីចឹងបាទពាក្យនេះខុសគ្នាមិនដឹងទេបាទជាការពិតគឺអ្នកដែលចោះឈ្មោះទៅប្រើប្រាស់ Facebook បើសិនយើងនិយាយជាទូទៅគឺអ្នកដែលសុទ្ធតែជាអ្នកប្រើប្រាស់ Facebook ហើយប៉ុន្តែសម្រាប់ខ្ញុំបែងចែកអ្នកប្រើប្រាស់ប្រភេទនៃអ្នកប្រើប្រាស់ Facebook ជាពីរប្រភេទធំៗទី1គឺអ្នកប្រើប្រាស់ Facebook ពិតប្រាកដនិងទី2អ្នកលេង Facebookអ្នកលេង Facebook នឹងសម្ដៅទៅលើអ្នកប្រើប្រាស់ Facebook ទាំងឡាយដែលគាត់ប្រើប្រាស់ Facebook នឹងម្ដងម្កាលគាត់បើប្រើប្រាស់ Facebook តាមការនឹកឃើញតាមការចង់គាត់ប្រើប្រាស់ Facebook គាត់នឹងជាការសប្បាយនិយាយគ្នាបោកបាច់ជជែកបាច់អូហូស្ទឹងនៅកម្ពុជាយើងនឹងយុវជនប្រើ Facebook ឬលេង Facebook មួយណាច្រើនជាងតាមការសង្កេតរបស់ខ្ញុំអាចខុសណាប៉ុន្តែខ្ញុំតាមការសង្កេតទូទៅពួកខ្ញុំមួយថ្ងៃមួយថ្ងៃក្នុងផ្ញើខ្ញុំប្រើប្រាស់ Facebook មិនតិចជាង2ម៉ោងទេខ្ញុំសង្កេតឃើញថាយុវជនខ្មែរភាគច្រើននៅពេលបច្ចុប្បន្នខ្ញុំនិយាយភាគច្រើនមិនទាំងអស់ទេណាគឺជាអ្នកដែលលេង Facebook លេង Facebook បាទមានន័យថាគាត់ប្រើប្រាស់ Facebook ដែរប៉ុន្តែគាត់អត់សូវចេះទាញយកប្រយោជន៍ពី Facebook ខ្លះទៀតយុវជនខ្លះទៀតរហូតដល់គាត់ប្រើប្រាស់ Facebook ឬក៏ភាសាគាត់ថាគាត់លេង Facebook នោះបកកឲ្យមានផលលំបាកដល់ខ្លួនឯងផងដែរទោះយ៉ាងណាក៏ដោយលោកមនិតសង្កេតឃើញអ្នកលេង Facebook ប្រើច្រើនជាងអ្នកប្រើ Facebook របស់យុវជនលោកមនិតតើមានវិធីអ្វីខ្លះដើម្បីឲ្យអ្នកប្រើប្រាស់ Facebook ជៀសផុតពីផលអវិជ្ជមានអ្វីទាំងអស់សុទ្ធតែមានផលវិជ្ជមាននិងផលអវិជ្ជមានសំខាន់គឺអ្នកប្រើប្រាស់ខ្លួនឯងនឹងដូចជា Facebook ជាដើមអ្នកប្រើប្រាស់ខ្លួនឯងនឹងចេះទាញយកប្រយោជន៍ហើយដឹងអំពីផលវិបាកនៃការប្រើប្រាស់ហើយចេះវាងវាឧទាហរណ៍តាក់ទងនឹងគោលការណ៍សំខាន់ក្នុងការប្រើប្រាស់ Facebook ជាប្រយោជន៍និងការពារខ្លួនឲ្យមានសុវត្ថិភាពនឹងទី1ត្រូវដឹងថាពេលដែលយើងប្រើប្រាស់ Facebook ឬក៏បណ្ដាញសង្គមឬក៏អ៊ីនធឺណិតនឹងពេលដែលយើងប្រស័យតាក់ទងជាមួយនឹងមនុស្សដទៃនឹងដូចជាពេលដែលយើងនិយាយជាមួយនឹងមនុស្សធម្មតាដែរហើយត្រូវដឹងថាពេលដែលយើងដាក់អ្វីមួយចូលទៅក្នុងអ៊ីនធឺណិតឬក៏ Facebook នឹងយើងពិបាកនឹងទាញវាមកវិញនៅសំបីតែពេលដែលយើងលុបចោលវាពី wall ឬក៏ពី Facebook យើងក៏ដោយអ្នកដតីទៀតដែលនៅក្នុងបណ្ដាញនៅក្នុងក្រុមដែលជាមិត្តភ័ក្ដិរបស់យើងនៅក្នុងបញ្ជីឈ្មោះមិត្តភ័ក្ដិរបស់យើងនឹងគេអាច screenshot គេអាច save ទុកឬក៏ share វាទៅបន្តគ្នាបានអញ្ចឹងត្រូវមានការប្រយ័ត្នប្រយែងតកតងនឹងការរក្សាសុវត្ថិភាពរបស់ខ្លួនឯងណានៅក្នុងបណ្ដាញអ៊ីនធឺណិតជាពិសេស Facebook ទី2ត្រូវមានការគោរពសិទ្ធិរបស់អ្នកប្រើប្រាស់ដូចគ្នាចង់និយាយយ៉ាងម៉េចគុំទៅគុំទៅបំពានការប្រើប្រាស់អ្នកប្រើប្រាស់ Facebook ដទៃទៀតឬក៏អ្នកប្រើប្រាស់អ៊ីនធឺណិតដទៃទៀតដូចជាទៅជេរប្រមាថតិចទៀនឬក៏ទៅប្រើប្រាស់ពាក្យដែលអុចអាលឲ្យគេក្តៅក្រហាយរហូតដល់អ្នកខ្លះជេរ Live ផ្ទាល់គ្នាដែរទី3ត្រូវចេះថែរក្សាទ្រព្យសម្បត្តិរបស់ខ្លួនឯងទ្រព្យសម្បត្តិនឹងដូចខ្ញុំបានលើកឧទាហរណ៍ពីខាងដើមអញ្ចឹងគឺត្រូវដឹងថាអ្វីដែលគួរផុសនៅលើ Facebook គួរបង្ហាញនៅតាមវីដេអូ chat អ្វីដែលគួរមិនគួរធ្វើឧទាហរណ៍ថាពេលដែលបើកលុយបានពីធនាគារមកគួរតែកុំទៅបង្ហោះបង្ហាញអួតប្រៀបគេថាអូខ្ញុំមានលុយច្រើនចុះបើសិនជាមានអ្នកស្គាល់យើងដែលមានគំនិតអាក្រក់គេស្ទាក់អួនចាំលួចាំប្លន់រឿងឬក៏ចាប់ចម្រិតយើងថាយើងធ្វើម៉េចអ្នកខ្លះទៀតគាត់មានកាត Mastercard ថ្មីមកគាត់ចង់ប្រអួតថាគាត់មាន Mastercard ប្រើដឹងថាអាលេខកាតនៅលើរូបថតដែលគាត់ផុសនៅលើ Facebook ឬក៏នៅលើ Instagram ហ្នឹងគេអាចប្រើប្រាស់វាដើម្បីលួចសួយពីធនាគាររបស់គាត់បានទី3គឺត្រូវប្រយ័ត្នប្រយែងក្នុងការប្រើប្រាស់សារនៅក្នុង Facebook ឬក៏នៅក្នុងបណ្ដាញអ៊ីនធឺណិតត្រូវជៀសវាងការប្រើប្រាស់ពាក្យពេចន៍ឬក៏ព័ត៌មានទាំងឡាយណាដែលផ្ដល់នៅផលអវិជ្ជមានដល់ខ្លួនឯងហើយនិងអ្នកដទៃជាពិសេសគឺជៀសវាងការប្រើពាក្យប្រមាថការទៀនឬក៏ការជេរពាក្យសម្ដីដែលអុចអាលអីជាដើមទី4ត្រូវរសារនៅឯកជនភាពមានន័យថាយើងជាអ្នកប្រើប្រាស់ម្នាក់យើងត្រូវចេះរសារការសម្ងាត់របស់ខ្លួនឯងត្រូវដឹងថាព័ត៌មានណាដែលគួរដាក់ផ្សាយទៅព័ត៌មានណាមិនគួរហើយក៏មិនត្រូវយកព័ត៌មានសម្ងាត់របស់អ្នកដទៃនឹងមកដាក់ផ្សាយនៅលើ Facebook របស់យើងដែរឬក៏ចែកចាយផ្សព្វផ្សាយតគ្នាដែរយុវជនយើងភាគច្រើនគឺអត់សូវយល់ដឹងប្រមាណទេដោយសារតែនៅស្រុកយើងខ្វះការអប់រំនៅស្រុកគេហៅថា Digital Literacy
การอบรมอันปีการปราบปรามประปอนดิจิทัลโดยเจออินเทอร์เน็ตหรือการประปอนอิเล็กทรอนิกส์เอฟซิมซิงยี่ปีแรกคือในสลาในประเทศอภิวัตน์ก็คือการอบรมประชาชนการยี่ปีแรกก็มาโดยตรงอายุดังอันปีการทายาทสวัสดิเพียบในชีวิตไอ้กิจชนบอกล้วนในตามมันในอินเทอร์เน็ตโดยเจอเฟซบุ๊กไอ้เจ้าดาวดิฉันได้บันทึกชมกล่องเมาส์ชมันสักการจมวยนังอังกาบรรดาอยู่จนการปีที่ยังบานประกาศสุภาพนิมุ้ยเย็นปีการแนะนำกรมสลักทอสำหรับเนี่ยปรับปรายอินเทอร์เน็ตบานในขนมกงสุภาพตุ้ยมวยนี้บางแห่งจูนต้องอ้อตั้งปีอันปีตาตายังกลัวเธอไม่นำไปคลายตัวเชียนเนี่ยปรับปรายอินเทอร์เน็ตหรือก็เฟซบุ๊กมันเนี่ยได้เมียนการตัวคอเทรลสุภาพนั้นอาจจะรบบ้านในกายไล่ระบบสมาคมมานานอยู่จนกัมพูชีหรือก็โจดขนมอินเทอร์เน็ตได้ไวเปียดสุภาพแนวน้อมสไตล์ปีกรอมสัตว์ทอสำหรับเนี่ยปรับแพร่อินเทอร์เน็ตเนี่ยอาจดาวน์โหลดที่ PDF ไฟล์บ้านที่อีบุ๊กบ้านบ้านบ้านออกกฎบ้านปริมาตูรตัวสังกิจจุนจิติเมตรัยมณึงบรรจบกรรมวิธีปอนเมียนออนไลน์ตูรตัววีดีขมัสทรงสังขายปฏิกาสำคัญสำคัญสำรับไงนี่การพิมพ์สารมิ้งสมัติกายขาดกระจายบานปางตังติดขณีจิมวยประชีพปรวัตได้เมียนจิมลุได้ทลีระหดดอกประตูหัววดได้การประตูหัววดนิตรปรวัตอังท่าเมียนมนุประมวลเนี่ยสลับปนแต่ยาโทไว้อังท่าเมียนปรวัตนามเนี่ยสลับนุเตกรอนตายระบบติดตู้ปนนอประเด็นนี้ตุลาการกัมพูบาลสาวนาคาเลยบันดังสมนกรายคุ้มระบบลุกกำศขาขนมันตุบสาวนาคาเมทวีนังดมนางอายกาเมียนกาจิเจดังดาวไฮพอลอย่างตังไตดาวมาค้างเตรียมเตี้ยคุมมันโตมาค้างเตี้ยเตรียมตีอ้อยดอกเลงกรมไม่ถือเป็นเจ้าทากลกระไดดอกบอลลูกไอสลับบ้ามันดอกเล่นในใบเพียบบ้าหายทาต้าเนี่ยนาตัวตัวเขาเต้ปริมาตูรตัวสังกิจชนจิติกรุปกรรมวิธีปนเมียนตูรตัวออนไลน์เวียดีนไปนี้จับใต้ปนไหนสมอกุลสมจุมเรียบเรีย